បាននឹងការចាប់ដើមយុទ្ធនាការអង្គទីទី1ជាទីគោរពជាកិច្ចស្វាគមន៍នៃកម្មវិធីខ្ញុំបាទសូមក្រុមអញ្ជើញលោកសូផ្លាតុងអភិបាលនៃក្របាក្រុងសៀមរាបមានមតិស្វាគមន៍ដល់កម្មវិធីបាទសូមក្រុមអញ្ជើញ ជាប្រធមខ្ញុំបាទសូមគោរពឯកឧត្តមគឹមឆៃហៀងអភិបាលរងខេត្តតំណាងដល់ពុកពោះរបស់ឯកឧត្តមបណ្ឌិតអភិបាលខេត្តជាទីគោរពសូមគោរពឯកឧត្តមខុលកំទួទីប្រឹក្សាអាជ្ញាធរជាតិអប្សរានិងសហការីទាំងអស់ជាទីគោរពសូមគោរពលោកទេពប៊ុនឆាយប្រធានកងកម្លាំងស្រុកសៀមរាបជាទីគោរពសូមគោរពឯកឧត្តមបងលោកលោកស្រីថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធ 1 1 បងបងបងប្អូនសិស្សានុសិស្សទាំងអស់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបនិងអង្គពិធីទាំងមូលជាទីគោរពរាប់អានថ្ងៃនេះគឺជាថ្ងៃមួយដែលយើងបានឯកភាពគ្នាជាមួយមន្ត្រីបរិស្ថានក៏ដូចជាការណែនាំផ្ទាល់របស់ឯកឧត្តមបណ្ឌិតអភិបាលខេត្តដើម្បីយើងធ្វើយ៉ាងណាជួបជុំគ្នារៀបចំពិធីសម្អាតទីក្រុងរបស់យើង ដើម្បីត្រៀមលក្ខណៈនៅក្នុងការចូលរួមអបអរសាទរឆ្នាំថ្មីជាពិសេសគឺព្រឹត្តិការណ៍ដ៏អស្ចារ្យនៃអង្គការសង្គ្រាមរបស់យើងនៅក្នុងខេត្តសៀមរាបក្រុងសៀមរាបរបស់យើងក៏ដូចជាការចូលរួមនៅក្នុងការអបអរសាទរទិវាទីក្រុងទេសចរស្អាតដែលក្រុងសៀមរាបរបស់យើងបានទទួលនៅការរំលោភបៃតងហើយក៏នឹងត្រៀមបែកភាពនៅក្នុងការ ដាក់បែកភាពនៅក្នុងទីក្រុងអាស៊ានជាបន្តទៀតនៅក្នុងនាមរដ្ឋបាលក្រុងសៀមរាបក៏ដូចជាប្រជាពលរដ្ឋទាំងអស់នៅក្នុងនាមក្រុមខ្ញុំតខ្ញុំបាទសូមសម្ដែងនូវការស្វាគមន៍និងថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះវត្តមានឯកឧត្តមគណៈអធិបតីឯកឧត្តមលោកលោកស្រីទាំងអស់ដែលបានចំណាយពេលវេលាហើយបានមកចូលរួមតាមការអញ្ជើញរបស់រដ្ឋបាលក្រុងសៀមរាបរបស់យើងខ្ញុំបាទសូមជម្រាបជូនដែរថា ថ្ងៃម្សិលមិញបើនៅខាងអឺរ៉ុបថ្ងៃទី 1 មេសាគឺជាថ្ងៃដែល